កំរងកំណាព្យបែបសង្គមជាកែវមនីជោបុណ្យភ្ជុំបិណ្ឌរលោកសំនេកវីសរសេរស្មេកាបរុនដំប្រម៉ែលប្រមូលពាក្យពេចន៍ខ្សែផ្សំប្រឹងប្រែងខិតខំចងជាកាព្ជីកវីវោហាក្នុងចិត្តគិតថានឹងតែងពរនីរៀបរាប់សេចក្តីកំណាព្យភ្លួងភ្លីចាចែងចងជីភ្លួងភ្លាល្បះល្បាកំណាព្យនេះនៃខ្លាចខុសសេចក្តីប្រាសចាកតម្រាចំណាំចុងជួនក្បួនច្បាប់អក្ខរាសម្ដីវោហារុនដំដួងចិត្តកំណាព្យរុនដំអត្តន័យលាយឡំសំពាក្យប្រណិតទាក់ទាញអារម្មណ៍ឲ្យនៅណែបនិតស្ដាប់ហើយចូលចិត្តអាណិតកវីសូមអត់ទោសផងបើមានខុសឆ្គងកុំគួគប្បីចូលចិត្តឬស្អប់សូមអ្នកអភ័យកុំយកទោសពៃប្រណីផងណាថ្លែងពីបុណ្យភ្ជុំកំឡោះក្រមុំគ្រប់រូបអាត្មាតាក់តែងស្អិតស្អាតរូបរាងកាយាជាមួយម៉ាក់ប៉ាធ្វើបុណ្យជួបគ្នាគ្រប់វត្តទាំងអស់ឥតមានចន្លោះប្រទេសកម្ពុជាទីក្រុងជនបទគ្រប់វត្តនានាពុំមានរុញរាគ្រប់ទីលំនៅមីងពូតាយាយកុមារីកុមារាគ្មានចិត្តសៅមកនាំគ្នាត្រសរដើរតាមដងផ្លូវខែមន់រដូវទៅវត្តធ្វើបុណ្យមានបាយសម្លទៀនធូបបវរទឹកមុខស្រទន់កាបញីគ្រប់មុខត្រៀមទុកជាមុនស្ដាប់លោកសូត្រមន្តរំដោះទុក្ខភ័យអន្សមនំគមដាក់ស្នូលសំល្មមមិនឲ្យសាបប្រៃមីងអង្គុយវិចពូខំលោកលេងពុះអស់គ្មៀតថ្មីដងទឹកដាក់ផ្ទះទឹកមុខសប្បាយកូនចៅចិត្តឆ្ងាយខ្វល់ខ្វាយខ្លាំងណាស់រវល់ការងារខិតខំរូតរះនាំគ្នាមកផ្ទះតនរដូវជុំជួបជុំគ្រួសារមិត្តញាតិតកាតាយាយមីងអ៊ំបាំងស្គលសូត្រមន្តឧទ្ទិសឲ្យចំជាផលជាធំជូនដល់តាដូនធ្វើបុណ្យជ្រះថ្លាធ្វើដោយចេតនាបុណ្យឥតសាបសូន្យកុំធ្វើផ្ដេសផ្ដាសប្រាសចាកច្បាប់ក្បួនតាំងចិត្តឲ្យមួនកុំកើតទោសា បុណ្យកើតពីចិត្តព្រោះអីបានគិតក្នុងចិត្តប្រាថ្នាកុំមានសោកស្ដាយជាប់ដោយមោហាលោភៈទោសាប្រាថ្នាកុសលនៅថ្ងៃមួយរោចភៈប្របុតរនោចក្នុងចិត្តមិនឆ្ងល់ព្រោះថ្ងៃកាន់បិណ្ឌបានឈានមកដល់ខិតខំថ្វាយថ្វល់ផ្ដល់យកផលឡាថ្ងៃ15រោចភៈប្របុតរនោចក្នុងខែវស្សាជាថ្ងៃជុំបិណ្ឌរបស់ខេមរាខំថែរក្សាសាសនាព្រះពុទ្ធបើតាមពិតទៅ3ខែរដូវព្រះសង្ឃបរិសុទ្ធលោកចាំវោសាដោយចិត្តមោះមុតមិនដើររង្គត់ចាកចោលទីឋានសទ្ធាញាតិញោមកុសលដល់ព្រមឧបត្ថម្ភបានធ្វើបុណ្យរាល់ថ្ងៃ15ឥតស្រា3ខែក៏បានតាមដោយសទ្ធាចែងខ្លីប៉ុណ្ណេះសូមឈប់ត្រឹមនេះរៀបរាប់ពរនីអត្តន័យជុំបិណ្ឌយើងធ្វើគ្រប់គ្រាបានយល់គ្រប់គ្នាសទ្ធាជ្រះថ្លាតាមពិតអត្តន័យជុំបិណ្ឌនេះអីមាន3ប្រការញាតិញោមមីងមីលោកយាយលោកតាប្រុសស្រីខេមរាចូលដឹងចូលយល់ទី1អត្តន័យសូមជន់ប្រុសស្រីកុំបីអំពុលយើងធ្វើបុណ្យជុំឧទ្ទិសកុសលសូមឲ្យបានដល់ជីដូនជីតាញាតិមិត្តគ្រប់ឋាន7សន្តានកុំបីសង្ការដែលបានស្លាប់ទោះកើតទីណាគង់បានផលឡាដោយសារឧទ្ទិសទី2លោកស្ដីឲ្យបានសិរីជោគជ័យគ្រប់ទិសព្រោះបុណ្យកុសលផលបានឧទ្ទិសបញ្ញាជាគ្រឹះដោយខ្លួនធ្វើទានប្រាថ្នារូបស្អាតរូបស្រស់បវររោគគេប្រៀបគ្មានដូចវិសាខាព្រោះធ្លាប់ឲ្យទានប្រាថ្នាកើតមានដល់ខ្លួនពុំខានបញ្ញាមោះមុតដូចសារីបុត្រសរសើរគ្រប់ប្រាណប្រាជ្ញាឆ្លៀសវៃស្មារតីក្លាហានគ្រប់លៀងប៉ុន្មានរាប់បានគ្មានសល់អំណាចខ្លាំងក្លារិទ្ធីចេស្តានឹងកើតមានដល់អ្នកគ្រប់គ្នាកុសលបានផ្ដល់ព្រមទាំងបានយល់សំដូចប្រាថ្នាដូចមោគលៀនព្រោះតែលោកមានរិទ្ធីខ្លាំងក្លាជ្រែកទឹកជ្រែកដីអាកាសសវេហាឋានសួគ៌ទេវតាមានទីចន្លោះប្រែតតិរិឆានលោកអាចទៅបានពុំដែលខ្វល់សោះបានយល់សពឋាន ឲ្យតែមានឈ្មោះលោកដឹងទាំងអស់សុខទុក្ខគ្រប់គ្រាទទួលបណ្ដាំប្រែតស្រែកផ្ដែផ្ដាំដល់ញាតិគ្រប់គ្នាធ្វើទានគុំនៅរុញរាឧទ្ទិសផល្លាជូនបុព្វការីឋានសួគ៌ទេវតាសែនល្អម្លេះណាពុំមានទុក្ខភ័យមានសពមានគ្រប់មិនមានខ្វះអ្វីប្រាថ្នាចង់អ្វីបានដូចបំណងមិនស្គាល់ពាក្យគ្មានដូចរឿងនិទានអនុរុទ្ធផងពាក្យថាមិនមានមិនដែលស្គាល់ម្ដងព្រោះអ្វីដែលមកបានដូចប្រាថ្នាទី3វិញទៀតឲ្យចេះក្មីគ្មានទូទាំងរដ្ឋាចេះសាមគ្គីគ្នាកុំប្រើហិង្សានាំឲ្យប្រេះឆាកើតរឿងជូរចត់សាសនាប្រដៅដល់ជនល្ងងខ្លៅមានចិត្តមុះមុតលះអកុសលធ្វើចិត្តបរិសុទ្ធចម្លងឲ្យផុតទុក្ខទោសវេរាឲ្យចេះធ្វើល្អគ្រប់សត្វនិកកុំចងពៀគ្នាកើតមកតែស្លាប់រាល់រូបអង្គីត្រូវខំមនីមនីធ្វើអំពើល្អកុំចង់លោភលន់នាំមានទោសធ្ងន់ប្រាសចាកផ្លូវធម៌ប្រព្រឹត្តសុចរិតទឹកចិត្តស្មោះសរញាតិតែងសាទរឃើញខ្លួនថ្លៃថ្លាតាមមានតាមបានទ្រព្យមានប៉ុន្មានឥតមានទោសាតែងបានសុខធំក្នុងក្រុមគ្រួសារហើយគ្មាននរណាផ្ដន្ទាទោសពៃកុំកេងប្រវាញ់សង្កត់ចម្រាញ់ដល់អ្នកដទៃគិតប្រយោជន៍ខ្លួនមិនគួរគប្បីចិត្តពីលអប្រិយនាំឲ្យអន្តរាយចេះស្រឡាញ់គ្នាសាមគ្គីសាមគ្គីទោះនៅចិត្តឆ្ងាយរក្សាជាប់ខ្លួនកុំបីចិនណាយបានសុខសប្បាយជូនជាតិសាសនាចប់ត្រឹមប៉ុណ្ណេះអេវ៉ាំងសុំស្លេះនៅពាក្យកាបចាតែមុននឹងចប់សូមជូនផល្លាដល់ញាតកាបុព្វបុរសដោយបញ្ញកម្មសម្ពោទាំង5កើតមានផងចុះដល់សត្វនិកគ្រប់ទីទាំងអស់កុំបីចន្លោះឲ្យបានសុខាជាតិនេះជាតិមុខប្រាថ្នាតែសុខរួចផុតទុក្ខាកុំឲ្យមានពីវេរាឫស្យារូបសោកម្ដេចម្ដាសូមគុំឲ្យយល់